នៅរសៀលថ្ងៃទី8វិច្ឆិកាឆ្នាំ2019នេះថ្នាក់ដឹកនាំមន្ត្រីរាជការតាមក្រសួងស្ថាប័ននានាបានអញ្ជើញទៅដាក់កម្រងផ្កានិងគោរពវិញ្ញាណខន្ធដល់យុទ្ធជនយុទ្ធធារីវីរៈបុរសអ្នកស្នេហាជាតិដែលបានពលីជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនដែលពិធីនេះត្រូវប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំនៅវិមានឯករាជ្យនិងនៅមុខព្រះបរមរូបនៅក្នុងទិវានៃបុណ្យឯករាជ្យជាតិលើកទី66 9វិច្ឆិកាឆ្នាំ1953 9វិច្ឆិកាឆ្នាំ2019ទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាឆ្នាំ2019នេះក៏ត្រូវបានប្រារព្ធធ្វើឡើងស្របគ្នាទៅនឹងថ្ងៃកំណើតលើកទី66នៃកងយុទ្ធពលខេមរៈភូមិន្ទផងដែរហើយក្នុងថ្ងៃ9វិច្ឆិកាស្អែកនេះប្រទេសកម្ពុជានឹងប្រារព្ធពិធីបុណ្យឯករាជ្យជាតិ9វិច្ឆិកាក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបថាទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានេះបានរំលឹកឲ្យឃើញពីព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្ត្រខ្មែររបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបិតាឯករាជ្យជាតិព្រះបរមរតនកោដ្ឋដែលព្រះអង្គបានលះបង់ព្រះកាយពលនិងព្រះបញ្ញាញាណវៀងវៃឃ្លាវឆ្លាតបំផុតដើម្បីធ្វើការតស៊ូក្នុងក្របខ័ណ្ឌនៃព្រះរាជបូជនីយកិច្ចដើម្បីទាមទារឯករាជ្យពិតប្រាកដនៅកម្ពុជាឲ្យរួចចាកផុតពីអាណានិគមនិយមបារាំងគូរំលឹកថានៅក្នុងឆ្នាំ1953គឺជាឆ្នាំដែលប្រជាជាតិខ្មែរក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋទទួលបាននូវភាពជោគជ័យជូនដល់ជាតិមាតុភូមិជាពិសេសរួចពីការត្រួតត្រារបស់បារាំងនៅថ្ងៃទី9វិច្ឆិកាឆ្នាំ1953គឺបារាំងត្រូវបានប្រគល់ឯករាជ្យមកដល់ប្រទេសកម្ពុជាវិញហើយជារៀងរាល់ឆ្នាំប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសតែងតែគោរពដឹងគុណនៅថ្ងៃ9វិច្ឆិកានេះហើយតែងតែចូលរួមរំលឹកខួបជារៀងរាល់ឆ្នាំដើម្បីជាការដឹងគុណចំពោះភាពអង់អាចក្លាហានរបស់បុព្វបុរសខ្មែរជាពិសេសក្រោមព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមរបស់ព្រះបរមរតនកោដ្ឋសម្តេចព្រះនរោត្តមសីហនុលោកអ្នកចូលទៅកាន់ Play Store រួចទាញយក PIN ឥឡូវនេះលោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃ PIN ព័ត៌មាននៅលើកណ្ដាប់ដៃលោកអ្នក